ាបងបងបារម្ភពីរបស់រស់ស៊ីរបស់បងលុយណាមិនស្រឡាញ់បងតែពេលខ្លះយើងគិតតែពីរឿងលុយពេកខ្លាចគិតពីសុខភាពហើយនៅអាយុជីវិតខ្លួនឯងចុះបងថ្ងៃណាមួយចង់បានគេថាអ្នករស់ស៊ីគេថារស់ស៊ីឲ្យឆ្លាតរស់ស៊ីឲ្យឆ្លាត